ក្រសួងធនធានទឹកនិងឧតុនិយមគឺបានប្រកាសអាសន្នពីទឹកទន្លេកានឡាងក្រសួងធនធានទឹកនិងឧតុនិយមកាលពីថ្ងៃទី3ខែសីហាម្សិលមិញបានប្រកាសអាសន្នពីទឹកទន្លេកានឡាងហើយការកានឡាងដែលត្រូវបានគេអះអាងថាដោយសារតែឥទ្ធិពលព្យុះភ្លៀងនៅប្រទេសមីយ៉ាន់ម៉ាឬក៏ភូមាបាទប្រទេសថៃនិងប្រទេសឡាវសេចក្តីប្រកាសព័ត៌មានដែលបានចុះហត្ថលេខាដោយអាដាមលឹមគៀនហៅរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងឧតុនិយមនោះគឺបានបញ្ជាក់ថាអំឡុងពេលប្រមាណមួយសប្តាហ៍ទៀតអាចនឹងធ្វើឲ្យតំបន់ទំនាបមួយចំនួនដែលស្ថិតនៅអមសងខាងដងទន្លេមេគង្គលើនៅក្នុងខេត្តស្ទឹងត្រែងក្រចេះនិងកំពង់ចាមចាប់ផ្ដើមលិចជាបន្តបន្ទាប់សេចក្តីប្រកាសព័ត៌មាននោះបានឲ្យដឹងថាដោយសារតែឥទ្ធិពលរបស់ប្រព័ន្ធសម្ពាធទាបដែលបាននឹងកំពុងតែឆ្លងកាត់ពីលើអាងទន្លេមេគង្គនៅក្នុងប្រទេសមីយ៉ាន់ម៉ាថៃឡាវគឺបានបង្កឲ្យមានភ្លៀងធ្លាក់និងជំរុញឲ្យកម្ពស់ទឹកទន្លេមេគង្គទន្លេបាសាក់ទន្លេសាបនិងទឹកក្នុងបឹងទន្លេសាបកើនឡើងជាបន្តបន្ទាប់បើយោងតាមការព្យាករណ៍បានឲ្យដឹងថាបរិមាណទឹកដែលមានស្រាប់នឹងធ្វើឲ្យទឹកទន្លេទាំងអស់នៅក្នុងប្រទេសកម្ពុជាបន្តកើនឡើងសន្សឹមជាមួយគ្នាក្រសួងធនធានទឹកនិងឧតុនិយមក៏បានអំពាវនាវផងដែរដល់អាជ្ញាធរដែនដីនិងប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេជាពិសេសគឺទន្លេមេគង្គកម្ពុជាក្នុងខេត្តស្ទឹងត្រែងក្រចេះនិងកំពង់ចាមមានវិធានការប្រមូលកសិផលឲ្យទាន់ពេលវេលានិងត្រូវបង្កើននូវការយកចិត្តទុកដាក់ដើម្បីជៀសវាងគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានជាយថាហេតុបាទនេះជាសេចក្តីប្រកាសព័ត៌មានពាក់ព័ន្ធទៅនឹងប្រកាសអាសន្នពីទឹកទន្លេកានឡើងហើយយើងឃើញហើយមិនថាតាមដងទន្លេតាមបណ្ដាខេត្តទេនៅក្នុងក្រុងភ្នំពេញយើងក៏មានការលិចលង់ដែរនៅពេលដែលមានភ្លៀងធ្លាក់ខ្លាំងម្ដងបើសិនមិនយើងសង្កេតឃើញថាមានភ្លៀងទេតាមម្សិលមិញថ្ងៃមួយឃើញភ្លៀងខ្លាំងបាទយើងត្រូវប្រយ័ត្នទាំងអស់គ្នាហើយក្រសួងធនធានទឹកនៅទូយងបានអំពាវនាវផងដែរដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមដងទន្លេជាពិសេសទន្លេមេគង្គណានៅក្នុង3ខេត្តស្ទឹងត្រែងកញ្ចេះនិងកំពង់ចាមបាទគឺត្រូវតែមានវិធានការប្រមូលទិន្នផលរបស់ខ្លួនឲ្យបានលឿនដើម្បីបង្កើនក្នុងការប្រុងប្រយ័ត្នហើយជៀសវាងនៅគ្រោះថ្នាក់ផ្សេងចាជាពិសេសកុមារតូចៗហ្នឹងណាបាទជាពិសេសកុមារតូចៗបាទ